តោះមករៀនភាសាអង់គ្លេសជាមួយខ្ញុំនៅក្នុងថ្ងៃនេះនៅក្នុងវីដេអូនេះគឺយើងនិយាយអំពីប្រភេទប្រយោគមួយបែបទៀតដែលតម្រូវឲ្យមានធាតុផ្សំចំនួន3ទី1គឺ subject ជាប្រធានទី2គឺ verb ជាកិរិយាសព្ទចំណែកទី3នោះគឺ s នេះបានតំណាងឲ្យ subject បាទចឹងណាអញ្ចឹង subject complement ពាក្យតែ complement បានន័យថាពាក្យដែលមកដើម្បីបំពេញន័យឲ្យប្រធានក៏ដូចជាបំពេញន័យឲ្យប្រយោគទាំងមូលតែម្ដងបាទអញ្ចឹងនៅក្នុងវីដេអូកន្លងមកដែលយើងបានរៀនអំពីប្រយោគវគ្គ1វគ្គ2វគ្គ3ហ្នឹងកិរិយាសព្ទរបស់យើងកន្លងមកគឺជា action verb បានន័យថាជាកិរិយាសព្ទដែលបង្ហាញអំពីសកម្មភាពឬក៏មានសកម្មភាពឧទាហរណ៍ដូចជា walk ដើរឃើញទេបានន័យថាជាកិរិយាសព្ទដែលមានសកម្មភាពដូចជាពាក្យថា like ចូលចិត្តក៏ជាកិរិយាសព្ទដែលមានសកម្មភាពដូចជាពាក្យថា share ក៏ជាកិរិយាសព្ទដែលបង្ហាញអំពីសកម្មភាពបាទដោយឡែកនៅក្នុងរូបមន្តនេះកិរិយាសព្ទរបស់យើងគេឲ្យឈ្មោះថា stative verb បាទ stative verb នេះគឺបង្ហាញអំពី state ពាក្យថា state បានន័យថាសភាពឬក៏ដែលមើលទៅហាក់បីដូចជាអីមួយអញ្ចឹងណាឧទាហរណ៍ថាអ្នកណាមួយនោះជាអ្វីមួយឬក៏អ្នកណាមួយហ្នឹងគឺមើលទៅហាក់បីដូចជាអស់កម្លាំងឧទាហរណ៍អញ្ចឹងបាទអញ្ចឹងណាអញ្ចឹងវាមិនបង្ហាញអំពីសកម្មភាពទេបាទហើយ stative verb នេះមេក្រុមរបស់វានេះគឺជា verb to be តែម្ដងអញ្ចឹងហើយបានជានៅក្នុងឧទាហរណ៍ទី1បើយើងមើលទាំងអស់គ្នា she is a nurse បាទអញ្ចឹងនៅក្នុងប្រយោគមួយនេះ she គឺជាប្រធានមែនទេគឺជា subject ចំណែក is នេះគឺជា verb ហើយវាជា verb to be តែម្ដងនៅក្នុងករណីនេះបាទអញ្ចឹង verb នេះมันបង្ហាញអំពីសកម្មភាពទេមែនទេមិនមែនមានន័យថានាងធ្វើអីមួយទេឬក៏នាងនិយាយឬក៏នាងដើរនាងចូលចិត្តអត់ទេនេះនាងគឺជាអញ្ចឹងមិនថាវាអត់មានសកម្មភាពទេឃើញទេបាទអញ្ចឹងនាងគឺជា nurse បាទអញ្ចឹង nurse នេះហើយនឹងនាងហ្នឹងគឺជាមនុស្សតែមួយតែម្ដងអញ្ចឹងណាបាទន័យថាមិនមានអ្នកណាធ្វើអំពើទៅលើអ្នកណាមួយទេឬក៏អ្នកណាមួយធ្វើអំពើទៅលើអ្វីមួយទេគឺរបស់ពីរនេះគឺជារបស់តែមួយតែម្ដងបាទអញ្ចឹងក្នុងឧទាហរណ៍ទី2យើងមើលទៅមុខសិនចាំយើងភាសានេះតទៀត this soup tastes sweet អូខេបាទអញ្ចឹងយើងមើលថា this soup ហ្នឹងគឺជាប្រធានរបស់យើងហើយណាជា subject បាទដល់ពេលពាក្យ taste នេះបើសិនបើខ្ញុំបកប្រែថាភ្លក់ដូចថាខ្ញុំភ្លក់សម្លនេះអញ្ចឹងខ្ញុំប្រើពាក្យថា I taste this soup អញ្ចឹងនេះគឺបកប្រែថាភ្លក់ខ្ញុំភ្លក់សម្លនេះបាទប៉ុន្តែបើយើងបកប្រែថាភ្លក់វាគឺជាកិរិយាសព្ទដែលមានសកម្មភាពបាទហើយយើងនៅក្នុងរូបមន្តនេះយើងកំពុងតែនិយាយអំពីកិរិយាសព្ទដែលមិនបង្ហាញពីសកម្មភាពទេហើយដែលខ្ញុំដឹងថាវាមិនបង្ហាញពីសកម្មភាពហ្នឹងដោយសារតែខ្ញុំអាចជំនួសវាដោយ verb to be បានពួកខ្ញុំបាននិយាយថាមេក្រុមរបស់កិរិយាសព្ទនេះគឺជា verb to be អញ្ចឹង this soup ខ្ញុំដាក់ verb to be ទៅជា is អញ្ចឹង this soup is sweet ឬក៏ taste sweet ដែលមានន័យប្រហែលគ្នាមែនទេអញ្ចឹងគឺកិរិយាសព្ទនេះគឺជាកិរិយាសព្ទដែលបង្ហាញអំពីសភាពហើយគឺជា state verb អញ្ចឹងណាបាទអញ្ចឹងឥឡូវនេះយើងបកប្រែថាម៉េចបកប្រែថាមានជាតិសម្លនេះមានជាតិផ្អែមអញ្ចឹងឯងបាទអញ្ចឹងបើសិនជាយើងដាក់ is ចូលក៏យើងបកប្រែថាអញ្ចឹងដែរបាទសម្លនេះមែនទេ is sweet មានជាតិផ្អែមដូចគ្នានឹងឯងបាទឃើញទេបាទអញ្ចឹងគឺ taste នេះមិនមែនជា action verb ទេ taste នេះគឺជា state verb ជា state verb បាទអញ្ចឹងយើងមកទី3សិន your perfume smells nice បាទ smell nice បាទសាកមកទី1នេះយើងសាកចំនួនដោយ verb to be is អញ្ចឹង your perfume is nice ឃើញទេអញ្ចឹងពាក្យ smell នៅពេលនេះយើងមិនបកប្រែថាហិតទេយើងបកប្រែថាមានក្លិនមែនទេអញ្ចឹងទឹកអប់របស់អ្នកមានក្លិនល្អឬក៏មានក្លិនក្រអូបអញ្ចឹងបាទអញ្ចឹងបើសិនជាយើងដាក់ is បានយើងបកប្រែថាទឹកអប់របស់អ្នកគឺល្អណាស់ឬក៏មានក្លិនល្អណាស់មានក្លិនល្អបាទឧទាហរណ៍អញ្ចឹងណាចឹងវាដូចគ្នាទេបាទសេរីដូចគ្នាទេអញ្ចឹងហើយបានជា smell នេះមិនបកប្រែថាហិតនៅក្នុងករណីថាវាជា action verb ទេវាគឺជា state verb តែប៉ុណ្ណោះសំទោសបាទដែលយើងគួរតែបកប្រែថាមានក្លិនបាទចឹងលេខ4 his past remains a mystery បាទសំទោសបាទចឹងពាក្យ past នេះបានន័យថាអតីតកាលចឹងឬអតីតកាលរបស់គាត់បាទពាក្យថា remain បកថាម៉េច remain បានន័យថារក្សានៅជាឬក៏បន្តនៅជារឿងអាថ៌កំបាំងមួយអញ្ចឹងបាទអញ្ចឹងយើងម្ដងទៀតណាយើងសាកចំនួនដោយ verb to be មើល his past is a mystery បាទអញ្ចឹងនេះគាត់បកប្រែថាបន្តនៅជាអានេះយើងបកប្រែថាគឺជាតែប៉ុណ្ណោះមិនអញ្ចឹងរឿងអតីតកាលរបស់គាត់បន្តនៅជារឿងអាថ៌កំបាំងមួយរួចមករឿងអតីតកាលរបស់គាត់គឺជារឿងអាថ៌កំបាំងមួយវាស្តៀងតែគ្នាទេមែនទេបាទអញ្ចឹងបានជាកិរិយាសព្ទអស់ទាំងនេះវាគឺជាកូនចៅរបស់ verb to be ឲ្យតែយើងជំនួសវាបានដោយ verb to be ហើយមិនផ្លាស់ប្ដូរអត្ថន័យអាហ្នឹងគឺកិរិយាសព្ទអស់ទាំងហ្នឹងគឺជា state verb ពាក្យថាមិនផ្លាស់ប្ដូរអត្ថន័យបានន័យថាប្រធានហើយនៅខាងក្រោយនេះគឺជារបស់តែមួយអញ្ចឹងហើយបានជាក្នុងរូបមន្តហ្នឹងគេដាក់ថា subject ហើយនៅម្ខាងទៀតហ្នឹងគឺជា subject complement គឺជាមនុស្សតែមួយអញ្ចឹងណាអញ្ចឹងនាងគឺជា nurse គឺជានាងសម្លនេះមានជាតិផ្អែមហើយអ្នកដែលមានជាតិផ្អែមហ្នឹងគឺសម្លហ្នឹងអញ្ចឹងទឹកអប់របស់អ្នកមានក្លិនក្រអូបឬក៏អ្វីដែលក្រអូបហ្នឹងគឺជាទឹកអប់របស់អ្នកហើយអតីតកាលរបស់គាត់គឺជារឿងអាថ៌កំបាំងមួយហើយរឿងអាថ៌កំបាំងមួយហ្នឹងគឺជាអតីតកាលរបស់គាត់នឹងឯងបាទអញ្ចឹងជួយ like និង share ផងណាបាទអរគុណ